ដំឡើងឆាដូមែនទី1យើងត្រូវកំណត់ IP ដើម្បីភ្ជាប់ទៅកាន់ primary domain ជាមុនសិនចឹងនេះគឺជា IP របស់ឆាដូមែនហើយនេះគឺជា IP របស់ primary domain បាទតោះមកចុចលើ start យក runYDC promo next ការប្រមូលនឹងយក primary របស់នេះបង្កើត primary គឺបង្កើត BDC activity យ៉ាងនេះបង្កើត backup domain controller មកថា additional domain controller អញ្ចឹងយកលើ primary ដល់ចំណែកដែរនេះគឺយកឆាលវិញចឹងយើងបង្កើតឆាលយកចំណុចនេះបើយើងបង្កើតជា for ហ៎យកចំណុចនេះចឹងយកជាឆាលឬមែន next ចឹងឡើយនេះគឺយើងដាក់ឈ្មោះ administrator ហើយនឹង domainបាទចឹង next បាទបន្តមកកន្លែងនេះគេឲ្យយើងជ្រើសរើសយក parent domain មកថា primary domain របស់primary យើងហ្នឹងអញ្ចឹងគឺ UVP បន្តមកកន្លែងនេះឆា domain នេះយើងដាក់ឈ្មោះ domain ថ្មីឧទាហរណ៍ខ្ញុំដាក់ថាខា domain IT អញ្ចឹងគឺវាយកក្នុង domain យើងគឺ IT.UVP.UKH ហ្នឹងគឺជា domain របស់ឆាលប៉ុន្តែបើ UVP.UKH គឺជា domain របស់ primary domain controller អញ្ចឹងកន្លែងពីរខុសគ្នាអញ្ចឹងកន្លែងនេះសម្រាប់ដាក់ឈ្មោះឲ្យឆា domain controller កន្លែងនេះគឺជា primary domain controller ចុច next ត្រង់កន្លែងនេះដាក់ឈ្មោះអីក៏បានដែរសេចក្ដីកន្លែងនេះអញ្ចឹងវានឹងយកនៅ username គឺ IT next dna ដូចគ្នា next transcript ដូចគ្នា next បន្តបន្តមកខ្ញុំចុចលើ next វានឹងចាប់ដើមដំណើរការជាឆាលទូម៉ែ controller ដោយស្វ័យប្រវត្តិសូមរងចាំរហូតដល់វា run ដល់ចប់ដើម្បី restart ជា restart បាទ